អស់ពីស្ទាយកាប់មុខពេលនេះមកមើលស្ទាយឡើងជាន់លើរថយន្តស៊េរីទំនើបរបស់តារាខ្មែរវិញម្ដងចាដោយប្រិយមិត្តបានជ្រាបរួចមកហើយថាពីស្ទាយកំពុងតែផ្ទុះខ្លាំងនៅក្នុងបណ្ដាញសង្គម Facebook នាពេលបច្ចុប្បន្នដែលជាស្ទាយដួលកាប់មុខក្បែររថយន្តទំនើបហើយក៏មានមនុស្សភាគច្រើនបាននាំគ្នាធ្វើតាមឡើងប្រព្រឹត្តផងដែរដើម្បីជាការកំសាន្តផ្ដល់ភាពសប្បាយរីករាយប៉ុន្តែពេលនេះបងវ៉ៃអារម្មណ៍មកតាមដានតារាខ្មែរវិញម្ដងពីស្ទាយមួយផ្សេងទៀតដែលជាស្ទីលឡើងជាន់លើរថយន្តទំនើបរបស់ខ្លួនចំពោះស្ទាយមួយនេះមិនសូវមានអ្នកណាធ្វើប៉ុន្មានទេព្រោះហាក់ដូចជាឡើងជាន់លើរថយន្តខ្លួនមួយទំហឹងតែសម្រាប់តារាមួយចំនួនពួកគេបែរជាចូលចិត្តស្ទាយមួយនេះដើម្បីចែកជូនទៅដល់ Fan ជាចំណីចក្ខុផ្សេងមួយបែបទៀតអ្វីដែលក៏សម្គាល់គឺតារាទាំងនោះបានកែស្ទីលផ្សេងផ្សេងគ្នាជាមួយនឹងទឹកមុខបែបឌឺឬក៏ញញឹមនៅពេលដែលឡើងជាន់លើរថយន្តរបស់ពួកគេដែលមើលទៅគួរឲ្យចាប់អារម្មណ៍យ៉ាងផងដែរចានេះគឺជាស្ទាយមួយបែបទៀតហើយចាដែលកំពុងតែផ្ទុះខ្លាំងនៅក្នុងបណ្ដាញសង្គម Facebook ចាដែលមួយរយៈមុននោះគឺថាគឺស្ទាយបែបឌូលកាប់មុខក្បែររថយន្តទំនើបដែលមានអីវ៉ាន់ឬមួយក៏របស់របររាយប៉ាយក្បែរនោះចាឥឡូវនេះកំពុងតែពេញនិយមផ្ទុះខ្លាំងនៅស្ទាយអង្គុយលើរថយន្តឬមួយក៏ជាន់លើរថយន្តចាគឺជាស្ទាយបែបថ្មីមួយទៀតហើយចាគឺស្ទាយបែបនេះគឺពិតជាប្លែកមែនទែនហើយក៏មើលទៅក៏កលិបមួយយ៉ាងដែរចាហើយតតងនឹងព័ត៌មាននេះដែរក៏សូមចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា